បាទជម្រាបសួរពុកម៉ែបងប្អូនអស់គ្នាថ្ងៃនេះខ្ញុំបង្ខំចិត្តស្លៀកសម្លៀកបំពាក់រហែករយេរយាយដោយអ្នកសុំទាននេះគឺក្នុងគោលបំណងចង់បង្ហាញទៅបងប្អូនពីការពិតមួយតាក់ទងទៅនឹងគោលនយោបាយដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទខ្ញុំមានសភៅមួយក្បាលនេះជាតំណាងដើម្បីឲ្យបងប្អូនស្រួលយល់សម្ដេចបានប្រកាសថារដ្ឋាភិបាលលោកគ្រប់គ្រងនិងលើកទឹកចិត្តឲ្យយុវជនចូលរួមការពារបរិស្ថានពេលដែលបងប្អូនឮសេចក្តីប្រកាសរបស់សម្ដេចបងប្អូនប្រកាសជារំភើបរីករាយណាស់គឺដោយតំណឹងគម្របសិភៅនេះអញ្ចឹងពេលដែលយើងមើលពីខាងក្រៅទៅយើងឃើញថាមានការរចនាពណ៌ស្អាតមែនទែនប៉ុន្តែយើងចង់ដឹងទំព័រខាងក្នុងវាស្អាតដូចនឹងសេចក្តីប្រកាសរបស់សម្ដេចអត់សូមមើលទាំងអស់គ្នាបាទទំព័រទី1បាទយើងឃើញថាអត់ស្អាតទេលោកឈុតវុធីជាសកម្មជនប្រៃឈើដែលធ្លាប់តែសកម្មជាងគេនៅប្រទេសកម្ពុជាត្រូវបានគេសម្លាប់មកទល់ពេលនេះមិនទាន់បានផ្ដល់យុត្តិធម៌ជូនគាត់និងក្រុមគ្រួសារគាត់ដល់ហើយទេឥឡូវយើងចូលដល់ទំព័រទី2ទៀតលោកអាលិចជនជាតិអេស្ប៉ាញតែគាត់សម្រេចចិត្តបោះបង់ការងារផ្ទាល់ខ្លួនចោលចំណាយថវិកាផ្ទាល់ខ្លួនក៏ដូចជាពេលវេលាពេញទំហឹងដើម្បីតែបុព្វហេតុចង់ការពារតំបន់អរ៉ែងខ្មែរយើងប៉ុន្តែត្រូវរដ្ឋាភិបាលលោកហ៊ុនសែនហ្នឹងបណ្ដឹងគាត់ចេញផងដែរហើយទំព័រទាំងពីរនេះគឺជារឿងរ៉ាវកើតឡើងកន្លងទៅច្រើនឆ្នាំហើយប៉ុន្តែអ្វីដែលគួរឲ្យហួសចិត្តបំផុតហើយដែលទើបតែកើតឡើងថ្មីថ្មីនេះគឺសកម្មជន3នាក់នេះបាទដោយសារតែពួកគាត់ស្រឡាញ់និងចង់ការពារប្រៃកោងកាងដល់ក្រាស់ជាងគេនៅប្រទេសកម្ពុជាពួកគាត់សម្រេចចិត្តចូលរួមយុទ្ធនាការដេញសឡង់បងខ្សាច់ចេញពីខេត្តកោះកុងប៉ុន្តែត្រូវបានតុលាការសម្រេចចាប់ខ្លួននិងផ្ដន់ទារទោសឲ្យជាប់ពន្ធនាគារម្នាក់មួយឆ្នាំកន្លះនិងពិន័យជាប្រាក់ចំនួន 25,000 ដុល្លារសងការខូចខាតទៅឲ្យក្រុមហ៊ុនបងខ្សាច់ខុសច្បាប់ទៅវិញចឹងមានន័យថាពេលដែលបងប្អូនឮសេចក្តីប្រកាសរបស់សម្ដេចម្នាក់ម្នាក់ទះដៃអបអរសាទរថាអូសម្ដេចពិតជាយកចិត្តទុកដាក់ដល់សកម្មភាពយុវជនក្នុងការចូលរួមការពារបរិស្ថានណាប៉ុន្តែជាក់ស្ដែងសកម្មជនយើង3នាក់នេះត្រូវបានគេរឹតកកជន់មិនឲ្យរើខ្លួនរួចទេសំឡុតផងគម្រាមផងរាល់ថ្ងៃរស់នៅវេទនាជាងអ្នកសុំទានទៅទៀតដូច្នេះខ្ញុំមានសំណួរមួយសួរទៅសម្ដេចថាតើសម្ដេចគិតថាគួរតែឲ្យតឡាការចាប់យុវជនទាំង3នាក់នេះទៅដាក់គុកដោយសារតែពួកគាត់មិនមានលទ្ធភាពផ្ដល់សំណងទៅឲ្យក្រុមហ៊ុនឬក៏សម្ដេចមានវិធានការតាមផ្លូវច្បាប់ទៅលើក្រុមហ៊ុនដឹកខ្សាច់កិច្ចពន្ធខុសច្បាប់ដែលធ្វើឲ្យបាត់លុយជាតិរាប់លានដុល្លារសូមបងប្អូនមេត្តាជួយ like និង share វីដេអូនេះដើម្បីគាំទ្របេសកកម្មរបស់ពួកខ្ញុំក្នុងការបន្តនយោបាយការពុតក៏ដូចជារិះគន់ចំចំទៅលើប្រមុខរដ្ឋាភិបាលរហូតដល់តែតុលាការផ្ដល់យុត្តិធម៌ជូនសកម្មជនយើង3នាក់នេះជាស្ថាពរបាទសូមអរគុណ